ัปดาห์ก่อนพวกយើងมาลอยต่อគ្នាว้าวประชาชาเหมือนเต้นบาทสมศักดิ์มากันกรรมที109ทางของสัปดาห์นี้ที่มีไว้ไพ่ของอาชาเหมือนเต้นต่อตุสนันออกนี ដែលទៅជិះជនអ្នកគ្នាខ្ញុំយ៉ារមមកពីខេត្តបានដងវិញហើយប៉ុន្តែយើងហត់ដូចបន្តិចតែអីទេខ្ញុំបាននាំក្រុមសៀវមួយក្រុមដ៏អស្ចារ្យដើម្បីបង្ហាញអ្នកទាំងអស់គ្នាផងដែរស្ដីយ៉ារមស្ដីអេនីនិងសុភាបាទស្ដីស្ដីទាំងអស់គ្នាមិនដែរយ៉ារមទៅបាត់ដំបងសុវ័យអត់សុវ័យមែនតើហើយមិនត្រឹមតែប៉ុណ្ណោះខ្ញុំបាននាំក្រុមសៀវដ៏ពិសេសដើម្បីបង្ហាញទៅជិះជនផងដែរបាទអរគុណច្រើនហើយចឹងចា៎និយាយចឹងអ្នកទាំងអស់គ្នាធ្វើអាសកម្មភាពតាំងពីបាត់ដំបងមកបាទបាទបាទខ្ញុំវឹកហាត់សមដល់ទីនេះដោយសារតែមើលទៅពួកបងដូចជានឿយហត់ខ្លាំងមែនទេបាទតែអីតិចៗយើងជួបគ្នាណាដើម្បីជជែកគ្នាលេងពីភាពជោគជ័យរបស់បងឥឡូវនេះហ่ะវិលមកកាន់កម្មវិធីរបស់យើងវិញម្ដងនៅក្នុងយប់នេះហ่ะយើងមានអ្វីដែលពិសេសពិសេសផ្លែផ្លែឲ្យសប្បាយសប្បាយទៅកាន់ទស្សនិកជនមែនទេអេនីចាសម្រាប់យប់នេះយើងមានយុវវ័យកម្ពុជាមួយរូបហើយគាត់ហ្នឹងបានជួបនឹងភារកិច្ចរបស់លោកប្រធានាធិបតីនៃសហរដ្ឋអាមេរិកអូគឺលោកស្រីមីឆែលអូបាម៉ាខ្ញុំមកក៏ដឹងពីរឿងហ្នឹងដែរហើយយើងក៏មានការលេងហ្គេមកំសាន្តសប្បាយៗរីករាយផងដែរព្រមទាំងកម្មវិធីពិសេសជាច្រើនទៀតដែលខ្ញុំជឿថាអ្នកទាំងអស់គ្នាប្រកបជាចង់តាមដានសូមធ្វើការអបអរសាទរក៏ដូចជាស្វាគមន៍ចំពោះក្រុមសៀករបស់យើងជាមុនសិនមកមុននឹងជួបអ្នកទាំងអស់នោះណាតោះទៅមើលវីដេអូខ្លីជាមុនសិនជិះផងមកគេក៏បានជឿមិនផងអូយជឿមិនផងនេះវីគាត់ជឿមិនផងវីមិនដឹងអីណាឆោតតែជួយគ្នាផងមើលអូយកាត់អូយលុយទីមកកណ្ដាលនេះបើលូទីមកយឺតយឺតហ្នឹងហើយមកចូលមកកន្លែងឈរទៅបងលូទីសិនតោះផងមកធ្វើអីអាក្រាន់អាចលោះឲ្យមានបាត់ផ្លូវអត់អាបងនេះបងមកនេះអរគុណអូក្ដៅអូយមិនដែរស៊ីណានាងចង់ចូលរួមថតជាមួយគេដែរប៉ុន្តែគាត់ប្រមានសុភាពតោះលើទៅមើលឈុតមួយទៀតមើលដែលតាក់ទងនឹងឃើញយើងឃើញថាស៊ីណាគាត់ចង់ធ្វើការជាមួយនឹងប៉ិចនៅក្នុងទីក្រុងមែនទេប៉ិចពួកគេឲ្យឲ្យគ្រប់យ៉ាងចំណាយពុកខ្ញុំវិញគឺមានតែដបស្រានេះជាងមើលតែមន់អូកទុកក៏ជាងណាអូយអូយអូយអាហ្នឹងអូឃើញទេមិញណាគេមានវិធីកម្មវិធីជប់លៀងមិនក្នុងផ្ទះពេជ្រណាមើលទៅគួរឲ្យសប្បាយប៉ុន្តែស៊ីណានាងអូទឹកមុខនាងហាក់ដូចជាកំសត់មែនតើហើយសុភាពស៊ីណានាងចង់ទៅធ្វើការនៅទីក្រុងតើនេះជាកំណត់ដ៏ល្អអត់ណាសម្រាប់ខ្ញុំគិតថាវាជាកំណត់អត់ល្អឯងតាមពិតគួរទៅធ្វើការនៅខេត្តវិញល្អជាងប៉ុន្តែខ្ញុំគិតថាសម្រាប់ខ្ញុំគួរធ្វើការនៅទីក្រុងល្អជាងនៅខេត្តណាយើងអាចទៅណាដោយសេរីហើយមានសុខភាពល្អជាងទីក្រុងឆ្ងាយណាចាខ្ញុំគិតថាកំណត់របស់ពួកយើងគឺវាម្យ៉ាងម្នាក់ឯងតោះទៅជួបខាត្រីនដែលគាត់គឺជាអ្នកសម្របសម្រួលចំពោះការពិភាក្សាលើប្រធានបទតើយុវជនបន្ទាប់ពីបញ្ចប់ការសិក្សាគួរធ្វើការនៅទីក្រុងឬក៏ធ្វើការនៅតាមខេត្តបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់កម្មវិធី109នៅក្នុងវគ្គសូជីប៉ូលីនៅក្នុងសប្តាហ៍នេះកម្មវិធីយើងមានប្រធានបទមួយដែលគួរឲ្យចាប់អារម្មណ៍មែនទែនហើយខ្ញុំគិតថាទស្សនិកជនទាំងអស់គ្នាក៏ច្បាស់ជាចង់ដឹងដែរប្រធានបទយើងថ្ងៃនេះនឹងចោទសួរទស្សនិកជនទាំងអស់គ្នាថាពេលដែលនិស្សិតរៀនចប់មហាវិទ្យាល័យគួរតែទៅធ្វើការនៅជនបទដើម្បីអភិវឌ្ឍខេត្តឬក៏គួរតែនៅធ្វើការនៅទីក្រុងទស្សនិកជនទាំងអស់គ្នាចង់ឃើញយុវជនយើងដែលនឹងមកធ្វើការភាសាអត់សូមស្វាគមន៍គាត់មួយយើងមានក្រុមជនបទយើងដែលគាត់ឈ្មោះសេថាគាត់មកពីក្រុមប្រឹក្សាយុវជនកម្ពុជាចាជៀបស៊ីគាត់ចាប់ថាពេលដែលនិស្សិតរៀនចប់មហាវិទ្យាល័យពួកយើងគួរតែទៅធ្វើការនៅខេត្តដើម្បីអភិវឌ្ឍខេត្តចំណែកនៅខាងនេះវិញយើងមានសាវយុទ្ធដែលគាត់មកពីសាកលវិទ្យាល័យភូមិន្ទភ្នំពេញសាវយុទ្ធសូមចុះមកឈរលើប្រអប់នេះគាត់ចាប់ថាពេលដែលនិស្សិតរៀនចប់មហាវិទ្យាល័យគួរតែនៅធ្វើការនៅទីក្រុងសូមទស្សនិកជនដែលស្ម័គ្រចិត្តមកចូលរួមការពិភាក្សាសូមមកឈរនៅខាងមុខនេះពួកយើងមានរយៈពេល5វិនាទីពេលដែលខ្ញុំចាប់ដើមរាប់អាចបដូរទៅឈរនៅកន្លែងគំនូសចរាចរណ៍បើសិនបើគិតថាពេលនិស្សិតរៀនចប់មហាវិទ្យាល័យគួរតែនៅធ្វើការនៅទីក្រុង
ឬក៏អាចទៅឈរនៅលើស្មៅនៅពេលដែលគិតថានិស្សិតរៀនចប់មហាវិទ្យាល័យហើយគួរតែនៅជនបទដើម្បីធ្វើការអភិវឌ្ឍខេត្តនៅពេលដែលពួកគាត់ទាំងពីរអ្នកកំពុងតែពិភាក្សាយើងមានសិទ្ធអាចផ្លាប់ដូរទីកន្លែងបានគ្រប់ពេលនៅពេលដែលយើងគិតថាមតិខាងណាមួយនោះវាសមស្របជាងចាប់ដើមរាប់ចាប់ដើមផ្លាស់ដូរដើម្បីគ្រប់គ្រងមតិខាងណា5 4 3 2 1អូយើងឃើញថាមានទស្សនិកជនតែ4នាក់ប៉ុណ្ណោះដែលចង់រស់នៅក្នុងទីក្រុងភ្នំពេញស៊ីថាមិនទៅដូចជាមានឱកាសច្រើនណាស់នៅក្នុងការឈ្នះអញ្ចឹងសាយុទ្ធប្រហែលជាត្រូវប្រឹងឲ្យខ្លាំងដើម្បីឈ្នះដៃគូរបស់ខ្លួនគឺថាយល់មិនដែរនឹងខ្ញុំគិតថានិស្សិតនៅពេលដែលរៀនចប់នឹងគួរតែយកចំណេះដឹងរបស់ខ្លួននឹងយកមកអភិវឌ្ឍនៅតាមខេត្តវិញដោយសារជាក់ស្ដែងនឹងគឺនៅតាមខេត្តគឺខ្វះនៅអ្នកជំនាញគ្រូពេទ្យនិងគ្រូបង្រៀនជាច្រើនដើម្បីឲ្យប្រទេសយើងអភិវឌ្ឍទៅមុខដោយប្រទេសគេនោះគឺយើងគួរតែយកចំណេះដឹងរបស់យើងនោះបរៀនអ្នកដែលរស់នៅតាមជនបទនឹងឲ្យបានចេះនិងមានចំណេះដឹងដូចយើងគាត់មិនដែរពេលដែលគាត់និយាយថានៅជនបទហ្នឹងគេខ្វះអ្នកចេះដឹងខ្ញុំចង់ឲ្យប្រជាពលរដ្ឋខ្មែរទាំងអស់ពេលដែលរៀនចប់ធ្វើការនៅទីក្រុងភ្នំពេញដើម្បីធ្វើអ្វីក៏ដោយអភិវឌ្ឍទីក្រុងភ្នំពេញឲ្យល្អឥតខ្ចោះហើយចាំយើងទៅអនុវត្តនៅឯជនបទវិញម្ដងបាទចុះកាវិយុទ្ធវិញយល់មិនដែរមិនគិតថានិស្សិតគួរតែនៅធ្វើការនៅទីក្រុងវិញយើងមិនចាំបាច់តើទៅអភិវឌ្ឍដល់កន្លែងទេមានថាយើងអាចយកអ្វីដែលខ្លួនយើងចេះហ្នឹងយកមកផ្ដល់យកមកអភិវឌ្ឍនៅក្នុងទីក្រុងអញ្ចឹងយើងគួរតែយកវិធីអីខ្លះដែលទីក្រុងធ្វើដើម្បីយកទៅអភិវឌ្ឍខេត្តយើងគ្រាន់តែជិះម៉ូតូតាមផ្លូវទៅយើងឈប់នៅតាមស្តុបយើងឃើញគេចែកខិតបានជ្រើសរើសការងារពីសាលារៀនទៅផ្ទះយើងហ្នឹងយើងឃើញគេចែករើស3 4តំណែងហើយខណៈពេលដែលនៅខេត្តវិញយើងជិះជុំវិញមកខេត្តក៏យើងមិនប្រកាសថាយើងទទួលបានឃើញគេប្រកាសស្វែងរកបុគ្គលិកម្នាក់ដែរទីក្រុងសម្បូរតម្រូវការជាងសម្បូរការងារជាងគិតមិនវិញដែរតម្រូវការហ្នឹងគឺអាចធ្វើឲ្យមនុស្សឆ្លក់វង្វេងហើយនឹងមានបញ្ហាជាច្រើនណាយើងដូចជាឃើញមនុស្សជាច្រើនណាគឺគាត់នៅតាមខេត្តគឺគាត់សុភាពគាត់អត់ចេះអីជិះម៉ូតូបោះហោះឬក៏គាត់អត់ចេះជក់គ្រឿងញៀនចូលក្រៅខេទេតែពេលដែលគាត់មកទីក្រុងភ្នំពេញទៅគាត់តាមមិត្តភក្តិគាត់ហើយអញ្ចឹងទៅធ្វើឲ្យគាត់នឹងលងឆ្លក់វង្វេងនឹងភ្លើងពណ៌ទាំងឡាយគាត់ហើយគាត់អត់បានចំណាយពេលវេលាគាត់នឹងដើម្បីរៀនឬក៏យកមកអភិវឌ្ឍសហគមន៍របស់គាត់ទេស៊ីថាមើលទៅពូកែខាងបញ្ចូលឲ្យទស្សនិកជនមកខាងខ្លួនដល់ហើយរីឯសាយុទ្ធវិញណាមើលទៅប្រហែលជាត្រូវប្រឹងឲ្យខ្លាំងហើយដើម្បីឲ្យទស្សនិកជនមកខាងគាត់សាយុទ្ធយល់មិនដែរពេលគាត់ថាមនុស្សមួយចំនួនហ្នឹងអាចឆ្លុះវង្វេងនឹងដំណើរការហ្នឹងសិនណាបើមនុស្សនឹងចង់ខូចមិនមែនថាទោះតែមកដល់ទីក្រុងភ្នំពេញទេទៅខូចបានគាត់នៅជនបទហ្នឹងក៏មានបងតូចបងធំមានឯដូចគ្នាដែរប៉ុន្តែបើសិនណាបើគាត់មកទីក្រុងភ្នំពេញគាត់ហ្នឹងមិនមែនជាមនុស្សចង់ខូចជាមនុស្សចង់រៀនអញ្ចឹងគឺសាលាមានឲ្យស្រាប់ឥឡូវចង់សួរខាងនេះវិញហេតុអីបានជាអត់ដោចិត្តចឹងព្រោះតានៅទីក្រុងហ្នឹងមានសាលារៀនច្រើនហើយនៅមានអ្នកចេះដឹងច្រើនអញ្ចឹងយើងមិនចាំបាច់អភិវឌ្ឍនៅទីក្រុងឲ្យទៀតទេអញ្ចឹងយើងត្រូវតែអភិវឌ្ឍអ្នកនៅជនបទវិញចង់ដឹងពីកំណត់ខាងនេះវិញយល់មិនវិញដែរមកនៅទីក្រុងភ្នំពេញគេមានអភិវឌ្ឍច្រើនហើយគេអាចមានថាវិការអាចគ្រប់គ្រងកូនគេបានរៀនបានច្រើនទៀតអញ្ចឹងសរុបមកចង់និយាយថាមកទីក្រុងភ្នំពេញដើម្បីឲ្យជីវភាពយើងដូចចំណាយជាងមុនចា៎គាត់ថាមិនដែរទៅពេលគាត់និយាយចឹងខ្ញុំគាត់ថាបើម្នាក់ម្នាក់ចង់តែនៅទីក្រុងវារីកចម្រើនច្រើនវាមានតាមក្លឹបក្រៅខេវាមានការបោះម៉ូតូមានការមានបង្កោចបង្ធំកັບចាក់គ្នាចឹងណាតាមខេតវាក៏មានតែមានកម្រិតតូចទីក្រុងអត់ទៅមានសុខភាពទេយល់មិនដែរពេលគាត់និយាយចឹងកាលពីមុនអាចនិយាយបានប៉ុន្តែឥឡូវវាមិនអាចនិយាយបានទេព្រោះទីក្រុងយើងកំពុងតែអភិវឌ្ឍបណ្ដាបណ្ដាហើយសុខភាពវាក៏មានច្រើនដែរហើយបើគាត់និយាយថាទីក្រុងភ្នំពេញមានបងតូចបងធំខ្ញុំគិតថាវាមានប៉ុន្តែចំពោះមនុស្សឯងហើយក៏ចំពោះប្លុកដែរនិយាយថាប្លុកចំណុចសូន្យគឺខ្ញុំចង់ឲ្យចាប់ដើមពីទីក្រុងភ្នំពេញទៅចាំឲ្យរីកធំធាត់ទាំងខេត្តទាំងក្រុងមកគំនិតគាត់ហ្នឹងពិតជាល្អហើយយើងឃើញថាគាត់ថែមទាំងអាចឲ្យទស្សនិកជនបញ្ចេញមតិយោបល់ទៀតមើលទៅអ្នកចូលរួមយើងងាយចោះចាញ់គ្នាគាត់ហ្នឹងពិតជាមានកម្លាំងល្អមែនយើងហ្នឹងពិតជាពិបាកដែរមិនស្ដាប់គាត់ណាចាំមើលអ្នកម្ខាងទៀតគាត់យ៉ាងណាណោះឥឡូវនេះតូឡាវិញយល់មិនដែរបាទខ្ញុំគិតថានៅទីក្រុងហ្នឹងរងថ្ងៃបងថាមិនតាន់អភិវឌ្ឍទេត្រូវអត់ប៉ុន្តែខ្ញុំគិតថាកំពុងអភិវឌ្ឍទេប៉ុន្តែតាមខេត្តវិញវាអត់សោះហ្មងថាអីគេបងតើបងធំវាតាមប្លុកវាម៉ែខ្ញុំជឿថាតាមប្លុកមែនប៉ុន្តែវិញណាបើថាតាមខ្ញុំផ្ទាល់វិញណាមើលថាវាអត់ទៅមានសន្តិសុខហ្មងទេព្រោះអីព្រោះថាខ្ញុំដឹងមែនថាចង់យកពីពេញទាំងអស់ឲ្យគេអភិវឌ្ឍនៅពេញហើយគេអភិវឌ្ឍនៅខែទៀតឥឡូវសុំសេដ្ឋាសុំនិយាយថ្មិចឲ្យអូសទាញទស្សនិកជនយើងមកអស់
bơ sân bơ jeung mien kamdat muoy tha cham oi ti krong apivot san na injeung choh nek khae tong injeung kwat ot ai nyam ko ot mien ai apivot ai soh he injeung jeung thvo avai na bay jeung chong ban somapheap khiep smae khnie kamlas ti krong jeung veng okas chong khroy na គឺទីក្រុងវាមានការរីកចម្រើនជាងយើងងាយស្រួលទទួលបានអ្វីដែលយើងចង់បានមិនមែនថាយើងមិនអភិវឌ្ឍជនបទនោះទេគ្រាន់តែថាការអភិវឌ្ឍរបស់យើងមិនចាំបាច់ដល់តែយើងទៅអនុវត្តផ្ទាល់មានថាដូចទៀតយើងរៀនខាងផ្នែកកសិកម្មគេមិនមែនបរៀនយើងឲ្យទៅធ្វើស្រែទេគឺគេបរៀនយើងឲ្យចេះជំនាញយកជំនាញទាំងអស់ហ្នឹងទៅបង្រៀនអ្នកស្រែឲ្យគាត់ធ្វើស្រែកាលណាបើយើងរៀនចប់យើងនៅទីក្រុងភ្នំពេញយើងជួយរៀបចំទាំងអស់គ្នាបន្ទាប់មកយើងនឹងពង្រីកទីក្រុងហ្នឹងទៅបដាបដាទៅដូច្នេះគេនឹងអាចដឹងថាអូខេប្រទេសរបស់យើងគឺនឹងរីកចម្រើនពេលមកទាំងអស់គ្នាសមាជិកច្បាស់ហាអត់ដូរចាឃើញថាសៅយុទ្ធប្រឹងដែរប៉ុន្តែឃើញថាសេដ្ឋាឈ្នះហើយឥឡូវហ្នឹងការពិសាយើងនៅសប្តាហ៍នេះគឺចប់ត្រឹមហ្នឹងហើយប៉ុន្តែយើងនៅមានបន្តការពិសានេះដោយមានសេដ្ឋាហើយនិងសៅយុទ្ធនៅតាមវិសុខលោយ9នៅថ្ងៃស្អែកវេលាម៉ោង12ដល់ម៉ោង1ថ្ងៃត្រង់ការពិសានេះក៏នៅមាននៅលើគេហទំព័ររហូតដល់សប្តាហ៍ក្រោយផងដែរឥឡូវនេះសូមជួបជាមួយនឹងវគ្គក្រោយរបស់កម្មវិធីយើងពួកយើងមកលុយទាំងអស់គ្នាកុំតាន់ដល់ប៉ុស្តិ៍ណាយើងនឹងមានអ្វីដ៏គួរចាប់អារម្មណ៍នាពេលបន្តិចទៀតនេះ